đây là từ khné trên là ngày đấy trong miền video mây muối nhiềuពីការដាក់ក្រែមហើយនឹង make up ជាមួយរូបភាពអញ្ចឹងដើម្បីធ្វើបានជំនាញទី1គឺយើងត្រូវបើកកម្មវិធី Photoshop នេះកម្មវិធី Photoshop នៅពេលដែលយើងបើកកម្មវិធី Photoshop នេះហើយគឺយើងចូលទៅកម្មវិធីចឹងដើម្បីយើងចូលទៅកម្មវិធីគឺយើងត្រូវចុច File ហើយ Open មកយើងជ្រើសរើសយករូបភាពដែលយើងចង់ធ្វើការដាក់ក្រែមនៅក្នុងយើងចូលទៅរូបនេះដល់មកទី1យើងត្រូវទៅឆ្ងាយបូកនៅកន្លែងដើម្បីដាក់ក្រែមយើងទៅការ layer មួយបូកបន្តទៀតគឺយើងត្រូវខាងទីនៅទីបបោមកហើយយើងចុចលើខាងទីមកទីក្រេយើងមកពេលយើងសេរីបែបនេះបានគឺយើងត្រូវចុចមកស្ដាំហើយយើងយកពាក្យ make selection ហើយយើងវាយយកលេខ3ហើយយើងចុច OK តទៅទៀតគឺយើងត្រូវដាក់ពណ៌ជាមួយនឹងនេះហៅថា brush tool នេះសេរីសាញយើងមកគឺយើងអត់បន្តទៀតគឺយើងទៅចូលទៅ filter យកពាក្យ blur ហើយយើងយកពាក្យ Gaussian blur នៅ Gaussian blur យើងសេរីវា40មកចុច OK ហើយចុច Control D ចុច Control D បាទបន្តទៀតគឺរបៀប make up នេះដើម្បីយើងធ្វើ make up លើផ្ទៃពណ៌ឲ្យបានគឺយើងត្រូវចុចសញ្ញាបូកនេះសិនហើយកាន់ layer នេះទៀតមកយើងចុចលេខ brush tool ហ្នឹងយើងសេរីសាវាចុចគ្នាបិទយើងចុចគ្នាបិទមកឲ្យរៀបចំណាអត់មានធ្វើយើងចុចគ្នាបើកទៅហើយកន្លែងនេះយើងដាក់កន្លែងបកផ្នែកគាត់ដាក់វាមកឬឲ្យទៅតិចsau tiếp khi dươngចូលទៅ filter យក blur យក Gaussian blur យើងអាចស្រីដកវាហើយមកចឹងនៅផ្នែកតំបកផ្នែកហ្នឹងគាត់អត់សូវមានទេយើងចុចមួយទៀតកាត់ layer ទី3ហើយគូសវាម្ដងទៀតហើយយើងចូលទៅ filter blur ហើយនឹង Gaussian ហើយយើងស្រុតទៅថយចុះក្រោមមកដាក់ត្រឹម40
sắp tới đây chợ ok quá đừng bạn cho nên video của em gì bị cả make up được clip សូមចប់ទៅប៉ុណ្ណឹងសូមអរគុណ